បើជាមនុស្សម្នាក់លែងជឿជាក់រឿងស្នេហ៍មនុស្សធ្លាប់ក្បែរព្រួលប្រែខុសពីមុនធ្លាប់តែជួបប្រែស្ងាត់បាត់អស់ភាពទុំភ្លុំចង់ជួបស្នេហ៍គ្មានហេតុផលជួបមិនបានមិនជួច្រើនថ្ងៃរីក៏សៃរលណាត់មៀបស៊ីស្នេហ៍ដល់បងលើនេះពត់ស្ដំឬពត់ឆ្វេងភ្លេងវងវេងតែមុំក៏តែមិនដល់អើទូរស័ព្ទអូថ្មក៏អាចសាន់ថ្មពេញអូជិតវិញគ្មានអ្វីស្រោចស្រង់វិញបានជិតឬអូថ្មចង់មុនដោឬបាញ់ជុំគូបាញ់ជុំទូនបងមិនស្រួលស្អប់តើអូថ្មឬអូជិតប្រាប់ការពិតដល់បងផងមិនស្មោះត្រង់អូនមិនតតាអីវ៉ៃបងចង់សួរអូនថាស្នេហាជាកន្លងវាជាការពិតដែរទេហើយបងចង់សួរអូនថាថាអូនកំពុងធ្វើអ្វីតើបងខលអត់ចង់ហើយជាមនុស្សម្នាក់លែងជឿជាក់រឿងស្នេហ៍មនុស្សធ្លាប់ក្បែរព្រួលប្រែខុសពីមុនធ្លាប់តែជួបប្រែស្ងាត់បាត់អស់ភាពចង់ជួបស្មួនគ្មានហេតុផលជួបមិនបានទូរស័ព្ទអូនអូនថ្មខលមិនជួបច្រើនថ្ងៃឬក៏ស្រីរវល់ណាត់នេះស៊ីស្នេហ៍តាដល់ភ្លេងនេះពត់ស្ដំឬពត់ឆ្វេងលើវងវាឯទូរស័ព្ទអូថ្មក៏អាចសាន់ថ្មពេញអូជិតវិញគ្មានអ្វីស្រោចស្រង់វិញបានតើអូជិតឬអូថ្មចង់បន្តឬបាញ់ជុំគូបាញ់ជុំតនបងមិនសូវស្អប់តើអូថ្មឬអូជិតប្រាប់ការពិតដល់បងផងមិនស្មោះគំតោដាវិញវិញតើអស់ជឹកឬអស់ថ្មចង់បន្តឬបាញ់ជប់គូបាញ់ជប់តនបងមិនសេសអបអូនតើអស់ថ្មឬអស់ជឹកប្រាប់ការពិតដល់បងផងមិនស្មោះត្រង់អស់បងតោដា